ពេទ្យ អូលៀបមុខចង់ប្រហែលជាចេញទៅខាងក្រៅហើយញ៉ាំទៅផងញ៉ាំទៅផងម៉ាក់កុំតំណទៅទេណាកូនអើបានចេញទៅខាងក្រៅហើយបានទៅខាងក្រៅហើយសប្បាយចិត្តណាស់ទៅមន្ទីរពេទ្យណាអូអញ្ចឹងញ៉ាំមុំឈឺរទៅដើរលេងហើយញ៉ាំទៅហើយណែនៅឈីណូសិកេមិនមែនទៅចាក់ថ្នាំទេម៉ាក់នាំទៅមើលអ្នកជំងឺតាមកកូនអត់ចឹងហ៎អូហើយគេជាអ្នកណាទៅហើយចូលចាប់ញ៉ាំមកទេផ្លោកដែរទេហឹម អូយ៉ាងមិនទៅហើយនឹងបានជាព្រឺខ្លួនបែបនេះហ៎ហើយមើលគេចោះមិនដឹងជានឹកឃើញដល់អីទេសុំតើអ្នកនាងអ្នកស្រីមីកុងមីកាវ៉ាខេខូនៅបន្ទប់ណាទៅអឺចាក់បន្ទប់201អ្នកស្រីអញ្ជើញឡើងតាមចណ្ដាលជាន់ទី2នោះទៅអរគុណហាអញ្ចឹងឈិនចាំងមកយើងមកម៉ាឡាយីសានៅទីនេះទេអឺអត់មានទេអើយអភិញ្ញារៈរនោះនៅទេអត់មានទេអើបើអញ្ចឹងឡលីតាក់នោះនៅដែរទេពិតមែនហើយថាគ្មានទេឈីណូសិកាមកលឿនមកកូនបាទម៉ាក់មន្ទីរពេទ្យហ្នឹងមិនបានការសោះហេឈប់និយាយអញ្ចឹងមកមកលឿនណាអញ្ជើញមកតាមនេះមកអើដល់ទៅពិនិត្យជំងឺហើយចាបាទអូជើងនេះឈឺដែរហ៎ឈឺមែនទេតែនេះខ្ញុំចេះតែវិលមកអើបើអញ្ចឹងមកដាក់វាស់មើលទៅអូខ្ញុំធ្លាប់តែដើរកាត់5ថ្ងៃដែរអូមិនអីទេហើយទៅណាបាត់ហើយអញ្ចេះនេះឈីណូសិកាឈីណូសិកាអើបើអញ្ចឹងថ្ងៃក្រោយជួបគ្នាទៀតណាឈីណូសិកាអើបាទបើខ្ញុំឈឺចាំខ្ញុំមកគេនៅទីនេះខ្ញុំសូមផ្ញើខ្លួនផ្ញើប្រានថងបាយបាយអូយអូអូអ្នកម៉ាក់លៀបមកពួកឯងស្រឡាញ់ណាស់ណែឈីណូសិកាធ្វើអីហ្នឹងហ៎គឺឲ្យគេពិនិត្យជំងឺឲ្យមកក្រំតែឈឺធម្មតាមិនបាច់ត្រូវដេកតែទេអូយចង់កាត់ខ្យល់ឲ្យខ្ញុំឈីណូសិកាពេទ្យគេមិនទំនេរទេកុំតែរំខានគេទៀតអីណាពេទ្យស្រីម្នាក់នោះឈ្មោះថាម៉ែងូម៉ែវ៉ាំងណាម៉ាក់ជាពិសេសពេលនេះរត់តែពិបាករកមនុស្សមកធ្វើការទៅទៀតអាយុនោះ22នៅលើមិនតាន់មានប្តីទេអូយស្ដាប់គេនិយាយផងទៅមើលអូយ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 ដេកថ្លង់ណាស់ហាមស្រែកលោឡានៅក្នុងមន្ទីរពេទ្យអាចារ្យសុំតើចាសុំតើចាំខ្ញុំប្រយ័ត្នចាសុំតើហើយទៅជានៅទីណាក៏ដោយលឺសូរតែមាត់ម៉ាក់នឹងថាសុំតើតរហូតហ្នឹងតាមមកពីអ្នកណាមិនមកពីឯងហ៎ថ្ងៃនេះយើងមកលេងអ្នកជំងឺកុំស្រែកលោឡាណាកូនដឹងទេហើយអ្នកជំងឺហ្នឹងគឺអីទៅអ្នកជំងឺហ្នឹងគឺអ្នកដែលមិនស្រួលខ្លួនត្រូវរបួសដូច្នេះយើងត្រូវផ្ដល់កម្លាំងចិត្តឲ្យគេដើម្បីឲ្យគេបានឆាប់ជាឆាប់ឆាប់អូលោកអ៊ំម៉ាលោកអ៊ំមិនស្រួលខ្លួនអី ខ្ញុំហី អូលោកអ៊ំហើយកុំគាត់ច្រើនពេកកុំតែបានជាឆាប់ឆាប់ទេបាទអូឈីណូសិកាអូចាសំទោសណាលោកសំទោស អូមិនអីទេមនុស្សគេតែងតែថាខ្ញុំនេះជាអ្នកឈឺតែទាំងអស់នឹងពេលនេះខ្ញុំជាមនុស្សដែលសមណាស់សមនឹងសរោមសម អូសូមឲ្យបានជាឆាប់ឆាប់ អូអានាងអុយអញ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 មកវាមកវា អូសំទោសចាសំទោសមក អូយអូ អើគេប្រកាសជានៅក្នុងនេះហើយអូអូខេមកដល់ហើយអូហេតុអីក៏បានអ្នកបានជាអញហាមយ៉ាងនេះអញដំបៅមែនទេហ៎ណែយើងនៅទីនេះយើងនៅទីនេះទេអឺខ្ញុំសុំទោសខ្ញុំសុំទោសសុំទោសចាសុំទោសអើយមកមីងមកមាំងដូចដើមឈើអញ្ចឹងមីស្អែកនេះមីងមាំងគឺឯងហ្នឹងណាហាក់ឯងបើកម៉ូតូយ៉ាងម៉េចហ្នឹងក៏បានជាដួលទៅកើតហាអឺចុះបើយើងបើកស្រួលស្រួលវាស្រាប់តែគេមករាំងផ្លូវអត់ឈីណូសកេមកជម្រាបសួរអ្នកមីងទៅកូនគាត់ជាអ្នកឈឺមែនទេអឺកូនចាំមិនបានទេអីអូគឺឈីណូសិកេអន្តានេះចង់ជិះម៉ូតូទៀតទេហាអូអ្នកមីងកំរោលចូលមិនមែនទេមីងគឺជាជាងថតរូបអើមីងជាជាងថតរូបត្រូវតែជិះម៉ូតូទៅធ្វើការណាកូនអូអូហើយចាំ ចាំលើកក្រោយមីងថតរូបឲ្យទៀតណាអអ្នកមីងកំពុងតែរកប្រុសមែនទេតើពេលនេះបានហើយនៅអូយហេតុអីក៏និយាយបែបនេះទៅវិញអូអ្នកម៉ាក់និយាយថាអាយុ29ឆ្នាំមិនតាន់រៀបការនោះអីហួយចាំមើលណាមីស្អែឯងទៅនិយាយប្រាប់ក្មេងអញ្ចឹងធ្វើអីអើចុះវាជាការពិតនោះអីកុំខឹងណាអើយដូចជាគ្មានឃើញអីផងប្រការសំខាន់នោះឃើញឯងមិនអីខ្ញុំសប្បាយចិត្តហើយហើយគឺវាបែបនេះណាយើងបំរាស់មិនបានអបសុកខ្លាំងណាស់ទើបទូរស័ព្ទបបួលឯងមកលេងជាមួយណាអើនេះឯងថាឈឺធ្ងន់ទើបយើងប្រញាប់មកហ្នឹងណាហើយបើអានេះគេហៅថាម៉េចទៅនេះគឺឆ្អឹងជើងមីងបាក់តែនគេរុំឲ្យជាប់វិញណាអូសូមឲ្យបានជាឆាប់ណាអូមីងអរគុណច្រើនហើយឈីណូសិកាអឺធំច្រើនណាស់ហើយតានេះខ្ញុំធំខ្ញុំធំអើយហេតុអីក៏មកនៅត្រង់នេះទៅវិញណាអូមកទៅអ្នកមីងដូចជាមានអារម្មណ៍ល្អណាស់បើមិនយល់តោះទេមីងចង់ឲ្យហៅមីងថាជាបងស្រីវិញល្អជាងអូមិនដល់អីទាំងអស់ណែឈិនចាំងយកផ្លែឈើមកឲ្យមីងទៅកូនអូណែឯងមិនចាំបាច់យកអ្វីមកឲ្យខ្ញុំទេទេត្រូវតែញ៉ាំផ្លែឈើឲ្យបានច្រើនណាវារឹងប៉ឹងល្អណាស់ណាហើយឆាប់បានជាទៀតអូអូអូយោអូសុំទោសខ្ញុំសុំទោសអរខ្ញុំសុំទោសផង អូព្រះអើយឆ្អឹងចាប់ផ្ដើមជាប់គ្នាហើយតើនេះ អើយមកជួបពួកនេះទៀតហើយខ្ញុំសុំទោសខ្ញុំសុំទោសអើការសុំទោសគឺជាប្រពៃណីណាស់ទៅហើយតែនេះអ្នកមីងមិនតាន់ជាអញ្ចឹងគឺល្អណាស់ម៉ាក់ហើយមិនល្អទេយើងនឹងបានមកលេងអ្នកជំងឺទៀតណាម៉ាក់ហើយយើងនឹងហ៎ចាំណាចាំចង់ណាហីអញធាក់ងាប់ឥឡូវហើយចង់នាំមកទៀតអីចាំជាតិក្រោយទៅអើយ